ស្វាគមន៍ជាថ្មីមកកាន់ Decathlon Cambodia ខ្ញុំ William ជា Co Ambassador របស់ Decathlon Basketball Community ថ្ងៃនេះ ខ្ញុំ នឹង នាំ អ្នក ទាំង អស់ គ្នា ឲ្យ ស្គាល់ ពី Basic 4 សំខាន់ ដែល អ្នក ត្រូវ យល់ មុន នឹង ចាប់ រាំ លេង របស់ Skill ទី 1 គឺ ការបណ្ដាបាល់ ដែល ភាសាបច្ចេកទេស ហៅ ថា dribbling skill ការបណ្ដាបាល់ ទាមទារ ឲ្យ យើង ចេះ បណ្ដា ទាំង ស្ដាំ ហើយ ក៏ ចេះ បណ្ដា ទាំង ឆ្វេង ដូច គ្នា នៅ ពេល ដែល យើង បណ្ដាបាល់ ដៃ ម្ខាង បណ្ដាបាល់ ហើយ ដៃ ម្ខាង ទៀត ជា ដៃ សម្រាប់ ការ ពាក បាល់ នៅ ពេល ដែល យើង បណ្ដាបាល់ ដូច គ្នា ខ្លួន របស់ យើង ត្រូវ ទាប បន្តិច ព្រោះ វា ងាយ ស្រួល ក្នុង ការ ទប់ លំនឹង ដង ខ្លួន ហើយ ក៏ ងាយ ស្រួល ក្នុង ការ គ្រប់ គ្រង បាល់ របស់ យើង មក ដែរ skill ទី 2 shooting គឺ ការ សុត បាល់ ការ សុត បាល់ គឺ ជា skill សំខាន់ ដោយ សារ តែ ការ សុត បាល់ គឺ ជា វិធី ដែល ងាយ ស្រួល បំផុត ក្នុង ការ រក បន្ទុ អញ្ចឹង ការ សុត បាល់ គឺ ទាមទារ ឲ្យ យើង វឹក ហាត់ ជា ប្រចាំ ទៅ ធ្វើ ឲ្យ ការ សុត បាល់ របស់ យើង មាន ប្រសិទ្ធភាព ជាង មុន ហើយ ការ សុត បាល់ ដូច គ្នា ក៏ ត្រូវ តែ សុត ឲ្យ ត្រឹម ត្រូវ តាម form ដូច គ្នា ទៅ ធ្វើ ឲ្យ ការ សុត បាល់ របស់ យើង បាន ច្បាស់ ផង ដែរ skill ទី 3 lay up គឺ ការ ដាក់ បាល់ ការ ដាក់ បាល់ គឺ ចែកចេញ ជា 2 ប្រភេទ គឺ ការ ដាក់ បាល់ ក្រោម ក្តារ និង ការ ដាក់ បាល់ ពី ចង្ហៀន នេះ គឺ ការ ដាក់ បាល់ ក្រោម ក្តារ នេះ គឺ ការ ដាក់ បាល់ ពី ចង្ហៀន បើសិន ជា យើង lay up ខាង ស្ដាំ យើង ត្រូវ ប្រើ ដៃ ស្ដាំ ហើយ បើសិន ជា យើង lay up ខាង ឆ្វេង យើង ប្រើ ដៃ ឆ្វេង ហើយ ដៃ ម្ខាង ទៀត គឺ ទុក សម្រាប់ ពាំង អ្នក ការ ពារ កុំ ឲ្យ លុក យក បាល់ យើង បាន នៅ ពេល ដែល យើង ដាក់ បាល់ skill ទី 4 passing គឺ ការ ប៉ះ បាល់ ការ ប៉ះ បាល់ ដែល ល្អ គឺ ជា ការ ប៉ះ បាល់ ដែល មិត្ត រួម ក្រុម យើង ងាយ ស្រួល ក្នុង ការ ចាប់ នៅ ពេល ដែល យើង ប៉ះ បាល់ យើង ត្រូវ ទាញ មួយ ជំហាន ទៅ មុខ រុញ បាល់ ខ្សែ បាល់ នៅ ពេល ដែល យើង ប៉ះ គឺ ត្រូវ វិល ឲ្យ ដូច ខ្សែ បាល់ ដែល យើង សុត បាល់ ដូច គ្នា បើសិន ជា អ្នក ចង់ ខ្លាច ជា កីឡាករ បាល់ ល្អ ម្នាក់ អ្នក ត្រូវ ចេះ basic skill តាម 4 ខាង លើ អរគុណ អ្នក ទាំង អស់ គ្នា ដែល បាន តាមដាន វីដេអូ តាំង ពី ដើម ដល់ ចប់ ខ្ញុំ William ជួប គ្នា នៅ វីដេអូ ក្រោយ បាយបាយ